ជម្រាបសួរ Hello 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 បាទខ្ញុំបាទ Piseth ស្ថាបនិករបស់ PM Leadership ហើយខ្ញុំគឺជាអ្នកបង្កើតកម្មវិធី U2.0 Mastery 2.0 បាទហើយនៅពេលនេះខ្ញុំបាទមានកិត្តិយសសូមផ្ដល់ជូននៅខ្សែវីដេអូ Live ដែលខ្ញុំនិយាយអំពីយុទ្ធសាស្ត្ររត់គេចចេញអំពីភាពក្រីក្រភាគទី7បាទមូលហេតុអ្វីបានជាខ្ញុំធ្វើខ្សែវីដេអូ Live នៅពេលថ្ងៃបាទថ្ងៃនេះដោយសារតែយប់នេះបាទចាប់ពីសប្តាហ៍នេះទៅរៀងរាល់ថ្ងៃសុក្រវេលាម៉ោង9យប់គឺខ្ញុំលែងមានឱកាសនៅក្នុងការផ្តល់ជាខ្សែវីដេអូ live ទៀតហើយដោយសារតែនៅថ្ងៃសៅរ៍បាទថ្ងៃសុក្រខ្ញុំនឹងធ្វើការបង្វឹកទៅដល់បងប្អូនយើងនៅក្នុង Mastery 2.0 បាទ Group 2ហើយថ្ងៃសៅរ៍បាទខ្ញុំធ្វើបង្វឹកទៅដល់ក្រុមការងាររបស់យើងនៅក្នុង Mastery 2.0 Group 1ហើយថ្ងៃអាទិត្យបាទរៀងរាល់យប់ថ្ងៃអាទិត្យខ្ញុំធ្វើការបង្វឹកទៅដល់បងប្អូនរបស់យើងនៅសហរដ្ឋអាមេរិកបាទអញ្ចឹងមានន័យថានៅពេលនេះបាទពេលវេលានៅក្នុងការផ្ដល់នៅខ្សែវីដេអូ live របស់ខ្ញុំកាន់តែខ្លីខ្លីតិចជាងមុនបាទដូច្នេះខ្ញុំអាចឆ្លៀតពេលនៅពេលណាដែលខ្ញុំទំនេរខ្ញុំធ្វើទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានអញ្ចឹងសូមអធ្យាស្រ័យសម្រាប់លោកស្រីបងប្អូនយើងដែរអ្នកខ្លះបាទចាំនៅប្រមាណ9យប់បាទអញ្ចឹងបងប្អូនអាចទស្សនាហើយអ្វីដែលល្អសូមបងប្អូនជួយ Subscribe នៅពេលដែលខ្សែវីដេអូខ្ញុំធ្វើទៅវាលោតឲ្យបងប្អូនដឹងបាទព្រោះអីខ្ញុំធ្វើប្រហែលជាខ្ញុំត្រូវរកពេលវេលាមួយសមស្របដើម្បីធ្វើឲ្យទៀងទាត់ប៉ុន្តែសម្រាប់នៅពេលបច្ចុប្បន្នថ្ងៃច័ន្ទគៀពុទ្ធពហស្បតិ៍ខ្ញុំអាចធ្វើបានបាទ4ថ្ងៃក្នុងសប្តាហ៍លើកលែងតែនៅពេលខាងមុខនៅពេលដែលខ្ញុំមានក្រុម coaching នៅខាងក្រៅស្រុកឬក៏នៅក្នុងស្រុកជាក្រុមបាទអញ្ចឹងពេលវេលានៅក្នុងការផ្ដល់នៅខ្សែវីដេអូ live អាចខើចខ្លីបន្តិចម្ដងបន្តិចម្ដងដូចនៅពេលនេះបាទយប់នេះវេលាម៉ោង6ទៅដល់ម៉ោង9យប់អញ្ចឹងខ្ញុំត្រូវធ្វើការបង្វឹកទៅដល់ក្រុមការងាររបស់យើងនៅក្នុង Mastery 2.0 ដែលគាត់ជាសហគ្រិនបាទគាត់អ្នកខ្លះគាត់ជាម្ចាស់ micro finance បាទគាត់ជាអ្នកដែលរ៉ាន business ធំតូចកដាលបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្វឹកជូនគាត់ហើយថ្ងៃស្អែកខ្ញុំបង្វឹកតទៅជាមួយនឹង Mastery 2.0 ប៉ុន្តែថ្ងៃស្អែកខ្ញុំនឹងដឹកនាំក្រុម Mastery 2.0មកក្រុមបាទក្រុមទី1បាទយើងនឹងទៅខេត្តកំពង់សោមដើម្បីទៅចូលរួមរត់ Half Marathon បាទពាក់កណ្ដាល Marathon គឺ21គីឡូបាទ Mastery គឺយើងធ្វើឲ្យដែរផ្លាយផ្លាយសម្រាប់ខ្លួនឯងដើម្បីយើងបង្ហាញនៅសមត្ថភាពឲ្យខ្លួនឯងដឹងថាខ្លួនឯងមានសមត្ថភាពនៅក្នុងការធ្វើអីមួយដើម្បីយើងមានកត្តាជំរុញដើម្បីយើងធ្វើកិច្ចការបានធំដុំល្អប្រសើរបាទអូខេបាទអរគុណច្រើនលោកសៀងហៃបាទអរគុណច្រើនបាទវ៉ាន់ខៃបាទសម្រាប់ការផ្ដល់ជា comment ហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសូមជួយ share បាទជួយ share ខ្សែវីដេអូនេះដើម្បីឲ្យបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការទទួលបាននៅព័ត៌មានសិក្សារៀនសូត្រចេញពីខ្ញុំបាទដែលខ្ញុំនឹងផ្ដល់ជូនយុទ្ធសាស្ត្ររត់គេចចេញពីភាពក្រីក្រនៅខ្សែវីដេអូទី7បាទអូខេ good afternoon បាទលោកហេងបាទអឺមូលហេតុដែលខ្ញុំហ៊ានធ្វើប្រធានបទតកតងជាមួយនឹងយុទ្ធសាស្ត្ររត់គេចចេញពីភាពក្រីក្រដោយសារតែមិនមែនមានន័យថាក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំរកលុយបានរាប់លានឬក៏បាទសល់ផ្ទះរាប់សិបកន្លែងបាទមិនមែននោះទេគឺអ្វីដែលខ្ញុំកំពុងទៅធ្វើនេះឆ្លុះបញ្ចាំងអំពីប្រវត្តិនៃភាពក្រីក្រដែលខ្ញុំបានធ្លាប់ជួបប្រទះបាទតាំងពីនៅក្មេងបាទម្ដាយធ្លាប់ពើពីភូមិមួយទៅភូមិមួយដើម្បីខ្ចីលុយគេបាទហើយធ្លាប់ទៅនៅក្មេងៗបាទនៅកុមារទៅសម័យដែលយើងអត់មានអង្គរអត់មានស្រូវគ្រប់គ្រាន់បាទយើងទៅជួយច្រូតស្រូវអ្នកដតីដើម្បីយើងខ្ចីបុលស្រូវគេដើម្បីយកមកផ្គត់ផ្គង់កម្រិតជីវភាពគ្រួសារអញ្ចឹងខ្ញុំស្គាល់ពាក្យថាក្រីក្រមានន័យថាម៉េចបាទដូច្នេះហើយបានជាអ្វីដែលខ្ញុំកំពុងតែធ្វើនេះគឺធ្វើដោយសារតែដំណើរជីវិតរបស់ខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះខ្ញុំបានចាក់ចេញផុតចេញអំពីភាពក្រីក្រហើយរហូតមកដល់ពេលនេះខ្ញុំមានលទ្ធភាពនៅក្នុងការជួយបងប្អូនយើងមិនថាអ្នកខ្លះរៀនដល់ Master PhD បាទអ្នកខ្លះរៀនផ្នែក Doctor អញ្ចឹងអ្នកខ្លះគាត់ជោគជ័យខ្លាំងមែនទែនបាទគាត់រកចំណូលដល់លានដុល្លារប៉ុន្តែខ្ញុំអាចមានលទ្ធភាពជួយគាត់បានមានន័យថាខ្ញុំមានអ្វីមួយនៅផ្នែកខាងក្នុងដែលខ្ញុំអាចផ្ដល់ជូនទៅដល់
មនុស្សដែលគាត់ត្រូវការការជួយជ្រោមជ័យពីខ្ញុំនៅក្នុងការពង្រឹងនិងពង្រីកនៅសក្តានុពលក្នុងការទទួលបានប្រាក់ចំណូលសេចក្តីសុខផ្លូវចិត្តភាពរីកចម្រើននៅក្នុងក្រុមគ្រួសារក៏ដូចជានៅក្នុងក្រុមហ៊ុននៅក្នុងការធ្វើវិនិយោគបាទអញ្ចឹងនោះហើយគឺជាគោលកំណត់សំខាន់ដែលខ្ញុំមានសេចក្តីសុខក្លាហានដើម្បីខ្ញុំធ្វើប្រធានបទដែលនិយាយអំពីយុទ្ធសាស្ត្ររត់គេចចេញពីភាពក្រីក្រហើយខ្ញុំមិនមែនជាអុកញ៉ាហើយខ្ញុំមិនមែនជាអ្នកអីដែលមហាមានអីនៅក្នុងប្រជាចក្រកម្ពុជាអីនោះក៏មិនមែនដែរគឺអ្វីដែលសំខាន់គឺខ្ញុំធ្លាប់ឆ្លងកាត់ក្រខ្ញុំធ្លាប់ឆ្លងកាត់ពិបាកហើយខ្ញុំដឹងថាតើដំណើរផ្លូវចេញពីការពិបាកដំណើរផ្លូវចេញពីភាពក្រីក្រវាយើងដើរយ៉ាងម៉េចបាទអញ្ចឹងដូចខ្ញុំបានធ្វើតាំងពីភាគ1រហូតដល់ភាគទី7នេះគឺជាដំណើរផ្លូវដែលខ្ញុំបានដើរហើយតាមពិតខ្ញុំអាចនិយាយបានជាង100វិធីសាស្ត្រ100យុទ្ធសាស្ត្រដោយសារតែមានជាច្រើនដែលខ្ញុំអាចផ្ដល់ជូនបានបាទអូខេអរគុណច្រើនលោកសៀងង៉ៃបាទអូបាទអរគុណច្រើនដែលបន្តនៅក្នុងការទស្សនាពីប្រទេសជប៉ុនមកបាទអរគុណច្រើនអញ្ចឹងឥឡូវយើងមាននៅកូរ៉េយើងមានអ្នកនៅឡាវយើងមានអ្នកនៅជប៉ុនយើងមានអ្នកនៅសហរដ្ឋអាមេរិកនៅសហគមន៍អឺរ៉ុបនៅផ្នែកនៃទ្វីបអូសេអានីបាទតើតើនៅខាងអូស្ត្រាលីហើយនៅប្រទេសផ្សេងៗទៀតនៅថៃបាទហើយអញ្ចឹងអបអសាទរជាមួយនឹងការចូលរួមនៅក្នុងការបែងចែកនៅក្នុងការទទួលបាននៅចំណេះដឹងបទពិសោធន៍ខ្ញុំជឿថាប្រវត្តិរបស់យើងទាំងអស់គ្នាអត់សូវខុសគ្នាទេទោះបីបងប្អូនយើងបាទទោះបីអ្នកខ្លះគាត់កើតនៅទីក្រុងភ្នំពេញប៉ុន្តែដោយសារតែ20 30ឆ្នាំមុនយើងក៏មិនទាន់អីបាទធូរធារមិនទាន់អីដូចរាល់ថ្ងៃដែរអញ្ចឹងម្នាក់ម្នាក់ឆ្លងកាត់ការពិបាកទៅតាមប្រភេទរៀងៗខ្លួនបាទអូខេបាទអរគុណចានលោកសុជាតិបាទអ្វីដែលខ្ញុំចង់ផ្ដល់ជូននៅទីនេះយុទ្ធសាស្ត្របន្ទាប់គឺតកតងជាមួយនឹងការអភិវឌ្ឍនៅសមត្ថភាពឬក៏ចំណេះដឹងផ្នែករ៉ៃវត្ថុបាទយុទ្ធសាស្ត្រទី11ដែលខ្ញុំបានខំអង្គុយសរសេរបាទនឹកគិតដើម្បីសរសេរថាតើអ្វីខ្លះដែលខ្ញុំធ្លាប់ឆ្លងកាត់ខ្ញុំធ្វើបានកន្លងមកតើមានយុទ្ធសាស្ត្រឬក៏មានវិធីសាស្ត្រអីខ្លះដែលខ្ញុំបានធ្វើហើយនឹងវិធីសាស្ត្រអីខ្លះដែលគ្រូធំធំរបស់ខ្ញុំដែលខ្ញុំបានសិក្សាជាមួយនឹងគាត់ធ្វើបានជោគជ័យដើម្បីឆ្លងកាត់អំពីការលំបាកទៅកាន់ដំណាក់ផ្លូវមួយដែលគាត់មិនត្រឹមតែជួយខ្លួនឯងបានប៉ុន្តែជួយអ្នកដទៃបានច្រើនទៀតបាទអញ្ចឹងខ្ញុំឃើញថាអ្វីដែលសំខាន់គឺយើងត្រូវមានសមត្ថភាពនៅក្នុងការគ្រប់គ្រងនៅផ្នែករ៉ៃវត្ថុពោលគឺចំណេះដឹងផ្នែករ៉ៃវត្ថុបាទចំណេះដឹងផ្នែករ៉ៃវត្ថុជាទូទៅនៅសាលារៀនយើងរៀនបានតិចបំផុតបាទអញ្ចឹងអ្វីដែលយើងអាចរៀនបានចំណេះដឹងផ្នែករ៉ៃវត្ថុគឺយើងរៀនពីអ្នកដែលមានសមត្ថភាពនៅក្នុងជីវិតជាក់ស្ដែងអស់លោកសិស្សបងប្អូនយើងអាចសិក្សាពីឪពុកម្ដាយដែលគាត់ធ្វើការរកស៊ីបាទឧទាហរណ៍ដូចជានៅក្នុងសភៅរបស់លោករ៉ូបឺតគីយូសាគីគឺ Rich Dad Poor Dad គាត់និយាយថាវិធីសាស្ត្រដែលឪពុកម្ដាយអ្នកមានពង្រៀនកូនអំពីលុយដែលឪពុកម្ដាយអ្នកក្រមិនបានបង្រៀនបាទជាក់ស្ដែងពាក្យថា financial education ឬក៏ចំណេះដឹងផ្នែករ៉ៃវត្ថុជាទូទៅគឺ